ាងជាចារណាពេលទុំគុំទៅដល់គាត់កំពុងតែប៉និតរិទ្ធិសាររបស់ព្រះអង្គតាំងគេនិយាយថាលោកម្ចាស់ចាងពេលនេះឈឺធ្ងន់ខ្លាំងណាស់លោកម្ចាស់ចាងថាអរប្រគុណព្រះអង្គគ្រូពេទ្យដំណាក់ពេទ្យពូកែណាស់ហើយថ្នាំក៏មានប្រសិទ្ធភាពដែរក្រាបទូលផងផាលោកប្រហែលជានឿយហន់ហើយណាលោកទៅវិញសម្បាចុះក្រាបទូលមកណាមកប្រងលេងតតទៀតមែនទេឯណាចាំងឈិញគេទៅប្រចាំកាយទៅតាមទៅតាមគេមកភ្លាមក្រាបទូលអ្នកស្រីជាអ្នកណាគេណាខ្ញុំជាម្ចាស់ផ្ទះម្ចាស់ផ្ទះខ្ញុំមិនដែលឃើញទេប្រោមានព្រៃបញ្ជាមនុស្សដែលគ្មានការអនុញ្ញាតមកឲ្យចូលបានទេត្រឡប់ទៅវិញទៅឈប់សិនអ្នកស្រីអ្នកស្រីមកហើយចាខ្ញុំឮថាលោកម្ចាស់ឈឺហេតុនេះហើយមកពីជីងចេះម្នាក់នេះគឺជាប្រពន្ធរបស់លោកមហាមន្ត្រីណាអ្នកណាក៏ចូលបានដែរនេះជាព្រៃបញ្ជារបស់ព្រះអង្គកងតបទូចតែដូចឯងហ៊ានហាមាត់ខាត់អ្នកស្រីផងឯងខ្លាំងធំណាស់បើឯងនិយាយច្រើនយើងសម្លាប់ឯងចោលលោកម្ចាស់លោកម្ចាស់ឆាប់សម្រាកទៅសម្រាកទៅអាយ៉ាលោកម្ចាស់ឈឺយ៉ាងនេះទៅហើយហេតុអីបានជាលោកម្ចាស់នៅមើលឯកសារទាំងនេះទីមិនមើលមិនបានទេអើយសំណាក់ផ្ទៃក្នុងទាំងមូលមានមន្ត្រីផ្សេងផ្សេងទៀតហេតុអីបានជាសារទាំងប៉ុន្មានឲ្យលោកម្ចាស់មើលតែម្នាក់ឯងពួកគេប្រើល្បិចរុញទៅរុញមកហេតុដូច្នេះហើយគឺរុញមកឲ្យយើងតែម្ដងគេប៉ុន្តែគេធ្វើនេះគឺដើម្បីលោកម្ចាស់ហើយឈប់ចិត្តពីរឿងនេះទៅគ្រួសារយើងយ៉ាងម៉េចដែរណាស់ម្ដាយសុខសប្បាយទេសុខសប្បាយទេម៉ែក៏សុខសប្បាយដែរចំណាស់នេះគាត់អាចដើរបាន2ទៅ3យោជន៍ទៀតផងប៉ុន្តែគាត់ឮថាលោកម្ចាស់ឈឺបានជឿនឲ្យខ្ញុំមកមើលលោកម្ចាស់គ្រួសារទាំងមូលគឺពឹងទៅលើអូនហើយយើងជាប្តីប្រពន្ធយូរឆ្នាំមកហើយមិនចាំបាច់គួរសំអីទេលោកម្ចាស់ឆ្នាំឆ្អិនហើយអញ្ជើញពិសាឆ្នាំទៅឆ្នាំទុកនៅនឹងសិនចុះលោកទៅវិញទៅខ្ញុំបោះបំរើលោកម្ចាស់ពិសាឆ្នាំណាចេញទៅឲ្យមកខ្ញុំមកលោកម្ចាស់គ្រូពេទ្យបងឲ្យពិសាឆ្នាំហេតុអីបានជាលោកម្ចាស់ខឹងទៅវិញលោកម្ចាស់ពិសាឆ្នាំទេព្រះអង្គសោយទឹកតែក្រាបទូលទូធំក្រៅណាអូយប្រងកំខ្ញាល់អីចេញទៅ
ះអង្គយ៉ាងម៉េចហើយហ្នឹងអមិនបានជាព្រះអង្គមិនសប្បាយប្រទេសអ៊ីចឹងណោះនេះលោកមហាខ្លឹកផងមករំខានយើងលេងបៀហ្នឹងបានជាទ្រង់ខ្ញាល់យ៉ាងនេះពីព្រះអង្គមិនដឹងថាខ្ញាល់ធ្វើអីនោះទេកុំអត់ច្រើនពេកពុកពួកឯងនិយាយអីហ្នឹងលោកចាងព្រះអង្គតាមរកលោកហ្នឹងណាចេញទៅព្រះអង្គអាយថាំថាំណាហើយមកធ្វើអីខ្លះព្រះអង្គទុំគុំធ្វើឲ្យព្រះអង្គខ្ញាល់យ៉ាងនេះហីអាយនិយាយថាជំងឺរបស់ចាន់ចិនកាន់តែធូនទៅតែផងប៉ាគេនិយាយថាគេគឺជាច្រានមុនឯកុហកយើងឬមួយក៏ឯកុហកណាណានិយាយទៅទុំគុំមិនហ៊ានកុហកព្រះអង្គនោះទេម្យ៉ាងទៀតថ្នាំតែប្រមាណគឺឆ្លងកាត់ព្រះអង្គពិនិត្យដែលផ្ទាល់ព្រះអង្គមានព្រះជានិញ្ញាតទៅទុំគុំទៅផ្សំថ្នាំតែប៉ុណ្ណោះតាហើយនិយាយទៅមើលជំងឺរបស់លោកចាននោះក្តៅខាងក្នុងស្ទើរតែចង់ឆេះមែននេះក្តាប់ទូលលោកគ្រូពេទ្យតែប្រមាណក៏និយាយយ៉ាងអញ្ចឹងដែរបើអញ្ចឹងគឺត្រូវប្រាថ្នាត្រជាក់ហើយមែននេះក្តាប់ទូលតែគ្រូពេទ្យយើងផ្សំថ្នាំពើឲ្យទៅគន់ថ្នាំពើពេលដែលហូបទៅហើយបីដូចជាយកប្រេងចាក់លើភ្លើងយ៉ាងអញ្ចឹងជំងឺលោកចាំងត្រូវតែធ្ងន់ធ្ងរជាងមុនជាមិនខានទេឬក៏លោកចាំងនោះរកគ្រូពេទ្យផ្សេងទៀតមែននេះហ៎អត់អត់ទេអត់មានចេះដាច់ខាតហើយទុំគុំធ្វើតាមព្រះបន្ទូលព្រះអង្គឲ្យសេនាប្រចាំវាំងប្រចាំនៅខាងមុខផ្ទះសំបីតសត្វសម្អោចមួយក៏វាចូលក្នុងមិនរួចដែរលើមុនអ្នកនិយាយថាជំងឺរបស់លោកចាងគឺមិនអាចជាបានបានទេតែមែនទេគ្រូពេទ្យនិយាយអញ្ចឹងមែនជំងឺនេះបណ្ដាលមកពីអីគ្រូពេទ្យថាមកពីហត់នឿយយូរឆ្នាំខ្លាចទៅជាមានជំងឺអញ្ចឹងទៅណាតើមានវិធីណាអាចធ្វើឲ្យក្តៅកាន់តែខ្លាំងថែមទេហ៎កដៅកាន់តែខ្លាំងនោះគឺកលៀនឆ្កែសមុទ្រមានប្រសិទ្ធភាពខ្លាំងណាស់បើសិនជាកលៀនឆ្កែសមុទ្រហូបច្រើនហើយមនុស្សជាក៏អាចធ្វើឲ្យអារម្មណ៍ឆេវឆាវបានដែរបានស្អែកឡើងចេញមកជាឲ្យគេជួយកលៀនឆ្កែសមុទ្រ10នាលឲ្យទៅលោកចាង10នាលឲ្យទៅដល់ផ្ទាល់ឲ្យគេហូបដល់ផ្ទាល់នេះទុំកុំយល់ហើយបាទតើខ្លួនមហាតៃទី1បដលគឺជាងនេះគឺជារបស់ប្រើប្រាស់របស់លោកមហាត្រីចាមែនទេហ្នឹងឯងកណាប្រសើរណាស់លោកម្ចាស់ចាងលោកម្ចាស់ចាងលោកម្ចាស់ចាងប្រងឲ្យខ្ញុំមកប្រកាសបរិយបញ្ជាលោកម្ចាស់ចាងមិនបាច់ក្រោកទេប្រងមានបន្ទូលថាមិនចាំបាច់ក្រោកឡើងទេណាសម្រាប់ទៅណាប្រងបានលើកថាលោកម្ចាស់ចាងមិនទាន់មានការធូរស្រាលហើយក៏បានសួរលោកគ្រូពេទ្យថាមកពីលោកហត់នឿយយូរឆ្នាំពេកទើបធ្វើឲ្យមានជំងឺក្នុងខ្លួនសុខភាពចុះខ្សោយត្រូវតែប្រើថ្នាំពើ
ហើយនេះហើយប្រទៀនប្រាក់សុទ្ធ100ដំឡឹងនិងយិនសិន5នាលកលៀនឆ្កែសមុទ្រ10នាលសូមលោកប្រើឲ្យបានឆាប់សូមឲ្យបានឆាប់ជាដែររួចហើយចាំបំរើព្រះរាជកិច្ចបន្តទៅទៀតប្រគល់លកាប្រទានរបស់ព្រះអង្គព្រះអង្គមានប្រទានដ៏ធំធេងទូមកុំមិនភ្លេចទេលំចាស់ចាងឆ្នាំទាំងនេះគឺព្រះអង្គប្រទានទៅលោកខ្ញុំនឹងឲ្យគ្រូពេទ្យពួកគេនឹងយកជូនលោកពិសាតាមពេលកំណត់ណាអរគុណលោកចាងលាសិនហើយលោកម្ចាស់លោកម្ចាស់សម្រាប់ទេមានជំងឺរឹសដូងបាទជំងឺនេះតាមពិតក្នុងខ្លួនក្តៅពីគួរតែប្រើថ្នាំត្រជាក់ទើបជាការត្រឹមត្រូវតែព្រះអង្គប្រទានឲ្យលោកម្ចាស់នេះសុទ្ធតែយិនសិននិងកលៀនឆ្កែសមុទ្រសុទ្ធតែជាថ្នាំក្តៅទៅវិញលោកម្ចាស់មិនឆ្ងល់ចំពោះរឿងនេះទេនាមរបស់គ្រូបែនប្រកាសជាមិនខុសទេយកទៅចាប់អានឲ្យយើងហូបទៅទៅចោះព្រះជាម្ចាស់សូមជួយថែរក្សាលោកម្ចាស់ចាងឲ្យឆាប់ជាឡើងវិញអីហើយនាងយ៉ាងមិនទៅហើយគ្មានអីទេព្រះមហាសត្យានីលោកមហាផ្លឹកមកហើយយើងដឹងហើយព្រះមហាសត្យានីលោកម្ចាស់ចាងយ៉ាងមិនទៅហើយมันមានការធូរស្រាលទេតែបែរជាធ្ងន់ធ្ងរទៅវិញយើងលើថាព្រះអង្គចាញ់ព្រះរាជបញ្ជាឯគ្រូពេទ្យទាំងឡាយប្រចាំការនៅក្នុងផ្ទះលោកម្ចាស់ចាស់ដើម្បីព្យាបាលឲ្យគាត់ក្រាបទូលយើងលើថាឆ្នាំដែលគ្រូពេទ្យផ្សំនោះគឺព្រះអង្គជាអ្នកតតតាមែនទេនេះជារឿងពិតក្រាបទូលព្រះអង្គយកប្រតិទុកដាក់យ៉ាងនេះហេតុអីក៏លោកម្ចាស់ចាស់មិនឃើញធូរស្រាលសោះឬក៏នេះគឺជាព្រំលិខិតព្រះមហាសត្យានីលោកម្ចាស់ចាស់មានសំណូមពរឲ្យទូមង្គមទូលព្រះមហាសត្យានីសំណូមពរអីទៅលោកម្ចាស់ចាងសូមឲ្យត្រង់បញ្ចូលដល់ព្រះអង្គហើយក្រៅពីពេទ្យប្រចាំវាំងក៏អាចជ្រើសរើសពេទ្យនៅក្នុងរាជធានីផ្សេងៗក៏បានដែររកពេទ្យផ្សេងៗមកព្យាបាលក៏ជាការត្រឹមត្រូវដែរព្រះអង្គមានរឿងអីថាមិនយល់ព្រមនោះព្រះអង្គមានបរិយាបញ្ជាក្រៅពីពេទ្យប្រចាំវាំងគ្រូពេទ្យផ្សេងមិនអាចមើលជំងឺលោកម្ចាស់ចាស់បានទេអូប៉ិតជាគួរឲ្យឆ្ងល់មែនតែយើងទៅសួរព្រះអង្គក្រាបទូលប្រជារាស្ត្រទូទាំងរាជធានីមានការត្រេកអរហើយប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គមានប្រគុណដ៏ធំធេងហើយថ្វាយប្រពរព្រះអង្គគ្រប់យ៉ាងទៀតផងក្រាបទូលព្រះមហាសត្យានីព្រះមហាសត្យានីព្រះមិតាអញចេញទៅវិញទៅក្រាបទូលបត្រាជំងឺរបស់លោកចាស់គួរតែយកចិត្តទុកដាក់បន្តិចផងព្រះមិតាជំងឺរបស់លោកចាងបាត់សួររាល់ថ្ងៃតាយើងក៏ដឹងដែរប៉ុន្តែឆ្នាំរបស់គ្រូពេទ្យប្រចាំវាំងផ្សំឲ្យលោកម្ចាស់ចាងមិនឃើញជាសោះហេតុអីក៏មិនឲ្យគ្រូពេទ្យបកកាយក្នុងរាជធានីព្យាបាលឲ្យគាត់ពេលមេដា
អ្នកណាជាអ្នកទូលមិនចាំបាច់ខ្វល់ទេអ្នកណាប្រាប់យើងក៏ដោយបាត់គ្រាន់តែប្រាប់យើងថានេះជាបញ្ជារបស់បាត់មែនទេជាបញ្ជារបស់បាត់បញ្ជាបែបនេះតើព្រោះតើហេតុអីទៅគ្រូពេទ្យប្រកាសនៅក្នុងប្រទេសគឺអាចឲ្យលោកគ្រូពេទ្យប្រចាំរាជវាំងបានកាលដែលព្រះបិតាមានប្រជួនគឺប្រើឆ្នាំគ្រូពេទ្យប្រចាំរាជវាំងដែរក្រោយមកគឺម៉ងឆុងគឺនាំគ្រូពេទ្យមកពីក្រៅគឺជាពេទ្យបិសាចទីបំផុតធ្វើឲ្យព្រះបិតាប្រជួនធ្ងន់ទីបំផុតទៅទៀតព្រះបិតាក៏សោកជំគត់ទៅមេរៀនដ៏សំខាន់នេះតើគួរតែប្រយ័ត្នប្រយែងទេនេះជាមូលហេតុមិនឲ្យគ្រូពេទ្យរាជធានីនៅព្យាបាលលោកម្ចាស់ចាំងមែនទេពិតមែនណាបាត់រាគ្រូពេទ្យរាជវាំងថ្មីត្បិតតែថាជាគ្រូពេទ្យពូកែប៉ុន្តែគ្រូពេទ្យពូកែប្រកាសក្នុងរាជធានីក៏ច្រើនដែរបានលោកម្ចាស់ចាំងត្រូវការពេទ្យនៅខាងក្រៅហេតុអីបានជាបុតមិនយល់ព្រមទៅវិញគឺលោកម្ចាស់ចាំងរកព្រះមាតាទេអត់ទេបាត់ដឹងហើយប្រកាសជាលោកមហាឆ្លកផងជាអ្នកនិយាយហើយនោះបានន័យថាលោកម្ចាស់ចាំងមិនជឿលើបុតហើយតាមមែនអាចទេលោកម្ចាស់ចាំងមិនមែនបានន័យថាបាត់ដឹងហើយបានន័យថាម៉េចអ្ហ៎ព្រះមាតាព្រះមាតាគឺមកគឺព្រោះតែលោកម្ចាស់ចាំងឬមួយក៏ព្រះមាតាមិនជឿបុតដែរមែនទេមិនបានជាបុតនិយាយយ៉ាងនេះជាមួយព្រះមាតាទៅវិញព្រះមាតាបុតឥឡូវនេះធំហើយបុតគឺមានសមត្ថភាពមើលការខុសត្រូវរាជការបានមិនចាំបាច់ព្រះមាតាបារម្ភនឹងបុតដូចកាលពីមុនទៀតនោះទេព្រះមាតាគួរតែសម្រាកហើយអរប៉ាកដាកដាមកអីបងមកបងស្វែងមកជួយមកណែកំរត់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 ឈប់កំរត់កំរត់កំរត់ចោលចោលបងអើយកំរត់កំរត់អាយោលឺលឺអរប៉ាកដាកំរត់កំរត់ណែធៀមអើឆាប់ឡាឆាប់ឡាបងកំរត់កំរត់អើយបានហើយបានហើយលឺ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 ឆាប់ឡាចោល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 អើកំរត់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 បងកំរត់ថាកំរត់កំរត់កំរត់លំនេះលំនេះលំនេះអត់ឲ្យបានជាវាយគាត់យ៉ាងនេះទៅទៅទៅតដៃវិញអត់ច្បាស់ហីអាចងាយយោចងាយយោអាយយោអត់ច្បាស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 ់អឆាប់ឡាឆាប់យោរយោយោយោអាយមកកដាស់មិនគិតទៅយោរយោអឺលឺបែកអូកានេះល្អណាស់យោរឈប់ឈប់ដល់ណាឈប់ដល់ទៅទៅខាងនោះខាងនោះអើយអឺណែលោកចាលោកចាមានមនុស្សស្លាប់ហើយហ៎អាចជាណាអូយើងស្មានបានជុំត្រីកាកាពិតគឺជាមនុស្សប្រុសមិនប្រុសមិនពេញលក្ខណៈមែនអាយខ្លាំធំណាស់អើអាយថាមិញហ៎ថាមិញអើយថាមិញជួយអាយជួយមិញមិញជួយផងយីអើយចង់ញ៉ាំមិញអើយអត់ច្បាស់លឺលឺមកអស់យមកអស់មកណែមិញឃើញអាយមើលមនុស្សស្លាប់ហើយតើឯងមិនវល់មែនទេអើណែណែយមិញគិតមិញឈប់ឈប់សានឈប់សានឈប់ខ្ញុំជាទាសាម្នាក់ខ្ញុំមិនអាចដោះស្រាយការវាយតប់គ្នាបើអ្នកទាំងអស់គ្នាជួបរឿងអយុត្តិធម៌ខ្ញុំគិតថាពួកឯងទៅរកមនុស្សម្នាក់វិញទៅល្អជាងណាគួរតែយល់ហើយមែនទេតរមនុស្សម្នាក់ទៅអ្នកណាគេមហាមន្ត្រីមហាមន្ត្រីទី1ចាងជីជិននោះអីមហាមន្ត្រីមហាមន្ត្រីនេះចំណាស់នេះយើងទៅរកឯណាឃើញទៅត្រូវហើយតែរកឃើញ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 ពួកអាចទៅផ្លូវសានម៉ៅចាងជីជិននៅទីនោះឥឡូវគាត់នៅផ្ទះឯនោះទេបានបើចឹងពួកយើងទៅរកលោកវិញបើយើងរកឃើញនោះបងប្អូនតើយើងអានាំផ្លូវណាផ្លូវទៅទៅទៅផ្លូវសាមាល់ណោផ្លូវសាមាល់ទៅទៅទៅឆាប់ឡើងឆាប់ឡើងផ្លូវសាមាល់ផ្លូវសាមាល់
លំចាស់លំអីទេលំចាស់ឈឹមអើលំចាស់ចាងលោកមិនអីទេអូយហាត់អីបានជាពេននេះហើយបានជាទៅតែមកដល់អញ្ចឹងណាឆាប់ទៅចាប់ពួកអ្នកសំទានទាំងអស់នោះឲ្យឆាប់ឡើងភ្លាមមកទៅពួកយើងឆាប់ឡើងនេះអ្នកស្រីលំចាស់នេះគឺឆ្នាំរបស់ពេទ្យព្រមទាំងប្រទានរបស់ព្រះអង្គដែលមានយិនសិននិងកលៀនឆ្កែសមុទ្រសម្រាប់លោកម្ចាស់ពិសានៅទីនប្រុសលោកម្ចាស់ក្រោកឡើងមកលំចាស់លំចាស់អេឈីអេឈីមានកាអីគ្មានអីទេឯងមានអីលាក់នឹងយើងហើយឆាប់និយាយភ្លាមមកលំចាស់កាលពីម្សិលមិញមានពួកស្មុំរាប់សិបនាក់ទៀមទៀមមកជួបលោកម្ចាស់កងទ័ពប្រចាំការដេញយ៉ាងណាក៏មិនព្រមតាណាដែរឥឡូវនេះពួកគេលុតជង្គង់នៅខាងក្រៅឯនោះហេតុអីបានជាមកជួបយើងគេថាព្រោះតែសុំទៀនធ្វើឲ្យមនុស្សស្លាប់នៅលោកម្ចាស់អើលោកចាស់លោកចាស់អីឈីអត់បងតបទៅនោះរងពួកស្មុំទាំងអស់នោះចេញទៅវិញទៅឲ្យឆាប់ឡើងបាទឆាប់ឡើងទេឲ្យពួកគេចូលមកលោកចាស់ចាំទៅជួយលោកចាស់កុំទៅអីលោកចាស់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 ជួយផងលោកចាស់លោកមហាមន្ត្រីគាត់មកមើលអ្នកទាំងអស់គ្នាហើយលោកមហាមន្ត្រីលោកមហាមន្ត្រីអ្នកទាំងអស់គ្នាតើមានរឿងអីកើតឡើងហ្នឹងនេះលោកមហាមន្ត្រីជឿធ្ងន់មិនគួរពួកយើងមករំខានគាត់អញ្ចឹងទេតើមែនទេអើមិនអីទេមានកាអីនិយាយប្រាប់យើងត្រង់ត្រង់មកលោកមហាមន្ត្រីសូមលោករកយុទ្ធធរឲ្យពួកខ្ញុំផងលោកមហាមន្ត្រីសូមយុទ្ធធរឲ្យពួកយើងផងអាយុទ្ធធរណាអាយុទ្ធធរណាព្រះអង្គបងប៉ែយើងនឹងថានៅមុខហាងឆាងស៊ីននោះគេមានស្មុំបាយតាប់គ្នារហូតដល់មានមនុស្សស្លាប់ហើយនេះក្រាបទូលអ្នកដែលស្លាប់គឺកងទ័ពឬក៏អ្នកសំទីនស្លាប់ទ័ពម្នាក់មេក្រុមម្នាក់និងអ្នកសំទីនពីរនាក់បរិមម្នាក់ត្រូវគេវាយស្លាប់ក្នុងពេលវាយគ្នាតាចាំម្នាក់ត្រូវគេជន់ស្លាប់ពេលតែមានរឿងក្រាបទូលសំត្រង់ជ្រាបអ្នកដែលចោលប្លន់នៅក្នុងហាងនេះគឺមិនមែនអ្នកសំទានទេនោះគេហៅថាចោលប្លន់បំប៉ៅតាមែនទេក្រាបទូលព្រះអង្គអ្នកទាំងនោះបង្ករឿងឆក់ប្លន់ប៉ិនមិនតែគ្មានអ្វីធំដុំប៉ុន្តែពិតជាគួរឲ្យគេធុញទ្រាន់មែនណាចំពោះរឿងនេះយើងគឺត្រូវប្រមានដល់អ្នកដែលបង្ករឿងទាំងអស់នោះក្រាបទូលទុំគុំនឹងតែដំណាក់ប្រមទានភ្លាមបំប៉ៅក្រាបទូលមិនដឹងថាជំងឺរបស់លោកម្ចាស់ចាងពេលនេះយ៉ាងម៉េចទៅហើយទេណោះរອບខែទៅហើយมันមានការធូរស្រាលទេឥឡូវនេះស្រាប់តែឈឺធ្ងន់ជាងមុនទៅទៀតសូមបីតបាត់ជើងធំក៏ចេញឈាមពោះវៀនក៏ចេញមកមួយកណាត់ហូរឈាមមិនឈប់ព្រះអង្គទុំគុំសង្ស័យថាការផ្សំថ្នាំរបស់គ្រូពេទ្យมันមានប្រសិទ្ធភាពទេគ្រូពេទ្យធ្វើតាមវិជ្ជារបស់យើងព្យាបាលជំងឺលោកម្ចាស់ចាងឬមួយក៏លោកសង្ស័យលើយើងដែរអើទូលមកគុំមិនហ៊ានទេព្រះអង្គទូលមកគុំលើថាលោកម្ចាស់ចាងថ្វាយសារ8ច្បាប់ដើម្បីចូលនិវត្តតើព្រះអង្គណែ
យើងមិនអនុញ្ញាតទេយើងដោះស្រាយបញ្ហាប្រទេសជាតិមិនទាន់មានការពិសោធន៍គ្រប់ពេលវេលាអត់មានគាត់គឺមិនបានទេព្រះអង្គព្រះអង្គល្អនឹងលោកម្ចាស់ចាងជាសំណាងល្អរបស់មហាមេងយើងហើយអ្វីដែលអ្នកទាំងអស់គ្នានិយាយជាការពិតទេអ្វីដែលពួកខ្ញុំនិយាយសុទ្ធតែជាការពិតត្រូវហើយត្រូវហើយត្រូវហើយប្រទេសជាតិមានសេចក្តីសុខហេតុអីបានជាមានរឿងបែបនេះកើតឡើងលោកមកមន្ត្រីសូមលោកជួយរកយុត្តិធម៌ឲ្យពួកខ្ញុំផងសូមជួយរកយុត្តិធម៌ឲ្យពួកខ្ញុំផងសូមជួយរកមកមន្ត្រីផងអ្នកទាំងអស់គ្នាសាយខ្ញុំទៅរាជវាំងទៅលោកចាស់ចង់ធ្វើអីទៅហ្នឹងយើងត្រូវកាក់កល់ព្រះអង្គលោកចាស់លោកចាស់ឈឺយ៉ាងនេះមិនអាចកល់ព្រះអង្គបានទេមែនហើយលោកចាស់មិនអាចកល់ព្រះអង្គបានទេលោកចាស់អ្នកទាំងអស់គ្នាសាយខ្ញុំទៅកាន់រាជវាំងភ្លាមលោកចាស់លោកម្ចាស់ទៅមិនបានទេហើយលោកចាស់បើពួកឯងមិនសាយយ៉ាងទៅទេយើងវាទៅក៏បានដែរលំចាស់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 ពួកយើងចាក់ជំនាញលោកម្ចាស់ព្រាមទៅតើពួកយើងទៅទៅជំងឺលោកម្ចាស់ចាញ់យ៉ាងម៉េចទៅហើយហ៎ព្រះអង្គទុំគុំជាអ្នកពិនិត្យគ្រូពេទ្យទាំងនេះឲ្យគាត់ពិសាថ្នាំថ្នាំនោះសត្វតាជាថ្នាំពៅដល់ខ្លាំងបំផុតក្រាបទូលមានប្រសិទ្ធភាពទេអើយប៉ិតជាខ្សោយណាស់ភាកចានគឺសន្លប់បាត់ស្មារតីទុំគុំគាត់ថាប្រហែលជាមួយថ្ងៃពីរតែប៉ុណ្ណោះទេបានហើយល្អល្អព្រះអង្គលោកម្ចាស់ចាញ់ជាជិនសុំគាល់ជាបន្ទាន់ក្រាបទូលថាម៉េចលោកម្ចាស់ចាញ់សុំគាល់យើងក្រាបទូលណែណែនៅខាងមុខដំណាក់ក្រាបទូលគេគាត់ឈឺអត់ទេគេសែងគាត់មកអន្តាអឆាំងជើងអញ្ជើញទៅដំណាក់ធំភ្លាមក្រាបទូលជប់សិនឆ្ងាយទៅហើយលោកម្ចាស់ចាងដើមមិនរួចទេទៅដំណាក់វិនវ៉ាទៅបានហើយក្រាបទូលព្រះអង្គទុំកុំពិតជាឃើញគាត់ពិសាថ្នាំមែនណាព្រះអង្គនេះខ្លាំងធំណាស់ព្រះអង្គខ្ញុំយើងផងហើយថាចាំជិះជិនសិនហើយឥឡូវនេះគេមកកល់យើងហើយឃើញទេចាំច្បាស់មែនទុំកុំពិតអាចដឹងទេអាចដឹងទេអាចដឹងមែនចាំមែនហ៎លំហាមត្រីលោកឈឺធ្ងន់យ៉ាងនេះចូលមកកល់យើងធ្វើអីទៀតពីខែទៅហើយមិនបានចូលមកគាល់ព្រះអង្គថ្ងៃនេះទុំគុំមក
ខំចូវច្វាំងមានកិច្ចការចាំបាច់ចង់ទូព្រះអង្គលោកចង់និយាយពីរឿងស្អីរឿងកាលឡើងនៅមុខសំណាក់ឆាងសៀព្រះអង្គទ្រង់ជ្រាបទេលោកមហាត្រឹកផងបានប្រាប់យើងតាំងពីព្រឹកមិញយើងចេញរៀបបញ្ជាចាំខ្លួនសួរចម្លើយអ្នកណាជាអ្នកសំទានមកកករឿងហើយរយៈពេល3ថ្ងៃគឺត្រូវបណ្ដឹងអ្នកសំទានទាំងអស់នោះចេញពីរាជធានីម្នាក់ក៏មិនឲ្យសល់ដែរព្រះអង្គទូគុំចូលរាជវាំងទាំងឈឺក៏ព្រោះតែខ្លាចព្រះអង្គធ្វើយ៉ាងនេះលោកម្ចាស់យើងធ្វើនេះតាមមានអ្វីខុសទៅមែនទេនឹងហ៎ព្រះអង្គធ្វើយ៉ាងនេះខុសហើយព្រះអង្គធ្វើការបង្ក្រាបអ្នកសំទានយ៉ាងនេះគឺប្រកាសជាធ្វើឲ្យប្រជារាស្ត្រចង់គំនុំពិតជាធ្ងន់ធ្ងរយ៉ាងនេះមែនលោកម្ចាស់ចាងឈឺធ្ងន់យ៉ាងនេះហេតុនេះព្រះអង្គកាលពីព្រឹកមិញទុំគុំបានជួបអ្នកសំទានទាំងឡាយទុំគុំបានដឹងពីសភាពកាខឡាតាំងពីឆ្នាំទី8ក្រោយពេលដែលព្រះអង្គសោយរាជស្រុកតាមិញគឺមានគ្រោះធម្មជាតិកើតឡើងដីស្រែមាន 90% គឺខូចខាតស្រូវវាគ្មានគ្រាប់តែសាលាស្រុកគឺមិនគិតដល់ការស្លាប់របស់ប្រជារាស្ត្រនិងការលំបាករបស់ប្រជារាស្ត្រក៏ដកយកពុនក៏នៅតែធ្ងន់ធ្ងរដូចមុនបើមិនបងពុនត្រូវចាប់ខ្លួនមនុស្សដាស់គុកអ្នកដែលប្រឆាំងប្រជាត្រូវមានទោសយើងមិននឹកស្មានសោះអ្នកសំទានគឺជារឿងធម្មតានៅតែពីក្រោយគឺពោពេញទៅដោយរឿងឈឺចាប់យ៉ាងនេះសម្ដីអ្នកសំទានទាំងអស់នោះវាហាក់ដូចជាមន្ត្រីមូលដ្ឋានបង្ខំគេចេញពីស្រុកលោកចាស់ចាងមើលទៅលោកប្រហែលជាទ្រាំមិនបានលោកទៅវិញសម្រាប់សិនចុះតើបានដែរទេទៅប្រងហេតុតែទូមង្គំតាំងចិត្តបោះវែងស្រ័យទូទាំងប្រទេសប្រើមធ្យោបាយតែមួយទី1គឺរកប្រាក់ចំណូលចូលរាជការទី2គឺប្រមានអ្នកមានអំណាចដល់ខូខៅលោកចាស់ចាងនិយាយត្រូវក៏ប៉ុន្តែបើថាជាការបងពុនមិនមែនថែមពីលើមន្ត្រីរាជការមូលដ្ឋានក៏វាមិនខុសដែរតើមែនទេហ៎លោកចាស់និយាយនេះខុសហើយកសិករទាំងនោះស្ទើរតែរកអង្ករច្រកឆ្នាំក៏វាគ្មានដែរតែមានស្រីណាបងពុនទីបើមិនដល់ពុនយ៉ាងម៉េចកើតទៅនេះជាច្បាប់រាជការឯតាជាច្បាប់កំណត់មែនប៉ុន្តែជុំនឹងគ្រូធម្មជាតិមន្ត្រីមូលដ្ឋានតែរាជការទៅរាជការជាបន្ទាន់ស្នើសុំកាត់បន្ថយពុនក៏បានដែរលោកចាន់និយាយនេះត្រឹមត្រូវណាស់20ឆ្នាំមកនេះយើងមិនដែលឃើញមន្ត្រីផ្ញើសារមកយើងសោះពីព្រោះស្ថានភាពនេះនេះហើយជាបញ្ហាស្មុគស្មាញគឺប្រជារាស្ត្រគឺមិនអាចគាល់ព្រះអង្គបានមន្ត្រីរាជការគឺដឹងតែពីដបពុនសាហាវដូចជាចោតនឹងខ្លាពួកគេស្មានថានេះគឺជាបជារាជការហេតុនេះហើយហៅថាប្រជារាស្ត្រប្រឆាំងទឹកអាចធ្វើដំណើរទៅមុខបានក៏អាចធ្វើឲ្យទូកកលាប់ទៅក្នុងទឹកបានដែរសូមព្រះអង្គទ្រង់ព្រះតម្រេះលោកចាងចំពោះរឿងនេះឥឡូវនេះត្រូវដោះស្រាយយ៉ាងម៉េចទៅព្រះអង្គធ្វើយ៉ាងណាក៏មិនដេញអ្នកសំទានទាំងនោះរៀបចំកន្លែង
ចែកបបោឲ្យច្រើនម្យ៉ាងទៀតបាត់ក្តីប្រកាសកាត់បន្ថយលើកលែងពន្ធរយៈពេល2ឆ្នាំនៅក្នុងតំបន់គ្រោះធម្មជាតិដែលកើតឡើងដែលបានបាត់បង់ហើយនឹងបង់ពន្ធរួចហើយត្រូវឲ្យគេវិញម្យ៉ាងទៀតត្រូវជួយដល់ប្រជារាស្ត្រជាបន្តបន្ទាប់បញ្ជូនប្រជារាស្ត្រទៅទីនោះត្រឡប់ទៅស្រុកវិញឲ្យគេទៅស្រុកជាមិនទាន់ធ្វើតាមនយោបាយរបស់លោកចុះយើងនឹងចេញជាភ្លាមព្រះអង្គនៅមានរឿងមួយទៀតលោកចាស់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 លោកហានត្រីលោកចាស់ណាចាំមកគ្រប់ពេទ្យគ្រប់ពេទ្យគ្រប់ពេទ្យចាស់លោកចាស់លោកចាស់ចាប់ដល់កូនឡើងលោកចាស់លោកចាស់ចាប់ដល់កូនឡើងជាបងជុំកណ្ដាលណាឆ្ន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 ាលឺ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 អត់ឆ្នាឆ្នាឆ្នារកខាងសពយ៉ាងនេះតតណាឈប់សិនទៅយើងបបអើយអូយចៃបបអើយចៃបបអើយចៃបបអើយតាតាពួកយើងទៅទៅចូលចូលទៅចូលទៅបើណាស់បានបានអើយអរគុណអើយលោកចៅអើយអរគុណច្រើនអរគុណអរគុណបើណែចៃបបណែកុំទុកចាប់ទៅចាប់ទៅគ្នាម្នាក់ម្ដងម្នាក់ម្ដងអើយបានដូចគេតើអរគុណណែហុចចានត្រួតពូមកកុំឲ្យពូលើគ្នាកដៅណាណែយកទៅយកទៅដាក់ទៅដាក់ទៅហើយខ្ញុំនិយាយថាលោកមហាមន្ត្រីព្រោះតអ្នកសុំទានដោយពួកយើងប្រឹងប្រែងទៅគាល់ព្រះអង្គដល់វាត្រឡប់ក្នុងដំណាក់វិនវារទៀតផងណាអើយហើយសុំឲ្យទេវតាជួយថែរក្សាលោកមហាមន្ត្រីផងដែរចុះណាមែនហើយអឺមែនហើយមែនហើយបងប្អូនណាពួកយើងសូមថ្វាយបង្គំទេវតាសូមថែរក្សាលោកមហាមន្ត្រីឆាប់ជាតែម្ដងទៅអើមែនហើយមែនហើយទេវតាអើយទេវតាអើយសូមជួយថែរក្សាលោកមហាមន្ត្រីផងចុះលោកម្ចាស់ចាងមកពីរាជវាំងហើយអូលោកចាងណាទៅទេសាប្រចាំរាជវាំងចាងឈិញអឺឆាប់ផ្លាស់ខោភ្លាមទៅបាទបាទហើយយ៉ាការពឹកលោកចាងជិះមកដល់ទីអីហាខ្ញុំមកផ្ទះលោកមហាមន្ត្រីឆ្លៀតពេលមកអង្គុយលេងផ្ទះរបស់លោកនឹងណាសុំជិះអង្គុយអឺលោកចាងមកលេងខ្ញុំទាំងយប់ប្រកាសជានឹងមានការចាំបាច់ហើយលោកម្ចាស់ជំងឺលោកមហាមន្ត្រីលោកប្រកាសជាដឹងហើយហើយចេញពីធ្វើការខ្ញុំទៅមើលគាត់គាត់សន្លប់បាត់ស្មារតីទៅហើយខ្ញុំឲ្យមនុស្សប្រចាំការទាំងយប់ទាំងថ្ងៃមិនឲ្យមានការធ្វេសប្រហែសនោះទេណាសំបីតែប្រអងក៏ត្រៀមធ្វើបុណ្យឲ្យលោកមហាមន្ត្រីដែរប្រអងរៀបចំយ៉ាងណាទៅនឹងថាលោកចង់ទទួលតំណែងជាមហាមន្ត្រីទី1ទេហ៎អឺរឿងនេះមិនមែនសាច់ទៅលើខ្ញុំឯណាលោកត្រូវយល់ពីសន្តានប្រតិរបស់ព្រះអង្គផងត្រូវអ
លោកម្ចាស់ចាស់យ៉ាងម៉េចទៅហើយនឹងទុំកុំបានសួរច្បាស់ហើយឥឡូវនេះលោកម្ចាស់ចាស់មានដង្ហើមដល់សារតែទឹកយិនសិនតែប៉ុណ្ណោះទេក្រាបទូលពេលដែលលោកម្ចាស់ចាស់ទៅផុតយើងនឹងអាចដោះស្រាយកិច្ចការប្រទេសជាតិដោយម្នាក់ឯងបានណាសូមអបអរសាទរព្រះអង្គកុំអះអរពេកណាក្រាបទូលព្រះអង្គគឺឯងទេមានកាយនឹងព្រះមហាសញ្ញានេះមានសម្បត្តិណីឲ្យព្រះអង្គទៅគាល់ក្រាបទូលចឹងតើបត្រាថ្ងៃនេះឲ្យបត្រាមកមានរឿងមួយចង់សួរបត្រាព្រះមេដានចង់សួរពីរឿងអីម្ចាស់ក្សត្រីនៅដំណាក់ខុននិញតបបត់ខានទៅប្រហែលថ្ងៃហើយណែប្រហែលជា3ថ្ងៃទៅហើយព្រះមេដា3ថ្ងៃប្រហែលជាមិនទៅជាង3ថ្ងៃ3ដងទេហើយអ្នកទាំងពីររៀបអភិសេករាប់ឆ្នាំទៅហើយរហូតដល់ពេលនេះនៅមិនទាន់មានចៅពោយើងដូចជាមិនយល់សោះម្ចាស់ក្សត្រីមានអីមិនល្អហេតុអីបានជាបត់មិនព្រមសម្របសម្រួលជាមួយគេសោះអញ្ចឹងម្ចាស់ស្ត្រីមិនទាន់មានចិត្តកក់ក្ដៅបត់ធ្វើយ៉ាងនេះម្ចាស់ស្ត្រីធ្វើយ៉ាងណាមានចិត្តកក់ក្ដៅបាននិយាយការពិតទៅចុះតាបត់សពបតីអ្នកណាផ្សេងហើយមែនទេអត់ទេទេពិតជាអត់មានទេអត់មានប៉ុន្តែព្រះអង្គព្រះភ័ក្រក្រហមយ៉ាងនេះប្រាប់យើងតែមើលតាព្រះអង្គសពបតីអ្នកណាទៅហើយណែនៅចំពោះមុខមេដាមិនចាំបាច់លាក់ទេព្រះមេដាបត់ណាបត់ពិតជាគ្មានស្រឡាញ់ណាគេទេបើបត់មិនព្រមសារភាពឥឡូវយើងហៅគេមកចុះចូលមកនេះបុកបបមានដល់ស្គាល់គេទេស្គាល់បបមានដឹងទេចំណៃឆ្ងាញ់ឆ្ងាញ់នៅក្នុងឆ្នាំងគឺមិនព្រមសើចទេទៅសើចផ្លែឈើព្រៃតែមិនដាមកពីបត់ប្រហែលហ្នឹងណាកុំពីណៃបត់អីបត់មើលមើលតាអ៊ីងអើមានអ្វីផ្លែកដែរទេណាបត់មិនណាបត់បត់មើលមិនយល់នាងមានអ្វីផ្លែកទេបត់ពិតជាមើលមិនដឹងមែនណាអ៊ីងអើដូចជាធាត់ជាងមុនហើយស្អាតជាងមុនទៀតល្ងងមែនអញមើលឬមួយក៏កំពុងតែស្មានបើសិនជាបត់មិននិយាយត្រង់មេដាប្រាប់បត់តាមត្រង់ទៅចុះអ៊ីងអើមានផ្ទៃពោះហើយអ៊ីងអើប្រាប់ជើងមកមើលកូននៅក្នុងផ្ទៃពោះរបស់នាងជាកូនរបស់អ្នកណាគឺរបស់ព្រះអង្គមិនពិតទេបានតែម្ដងនឹងម្ដងក៏ម្ដងនោះបានន័យថាពួកអញមាននិស្ស័យនឹងគ្នាអ៊ីងអើចេញទៅវិញសិនចុះព្រះម៉ែម្ចាស់มันចាំបាច់ភ្ញាក់ផ្អើលអីទេតែការនេះមេដាក៏មិនបន្ទោសបត់ដែរនៅពេលដល់អ៊ីងអើកាត់កូននេះមកបើសិនជាប្រងយើងតែងតាំងជាព្រះទេយ្យាបត់គិតទៅមើលគួរតែតែងតាំងអ៊ីងអើជាអ្វីព្រះមេដាបានន័យថាតែងតាំងអ៊ីងអើជាស្នំបត់និយាយទៅមើលត
តាអ៊ីអើជាទេសៃនៅក្នុងរាជវាំងទេសៃតាប្រយ៉ាងម៉េចតាដែលមានដាមានទីពួកបុតក៏ជាទេសៃម្នាក់ដែរឥឡូវនេះបុតជាព្រះអង្គទៅហើយទោះជាមានដាមានប្រវត្តិជារាជធម្មតាតែបុតក៏ជាបុតរបស់យើងដែរអង្គុយទៅម្យ៉ាងទៀតយើងដឹងទៀតថាបុតឲ្យគ្រូពេទ្យផ្សំថ្នាំឲ្យទៅលោកម្ចាស់ចាំងមិនមែនជាបាច់ជំងឺឲ្យគាត់ទេហើយបែរជាធ្វើឲ្យជំងឺរបស់គាត់កាន់តែធ្ងន់ធ្ងរហេតុនេះហើយបុតមិនឲ្យលោកម្ចាស់ចាំងទៅរកពេទ្យនៅខាងក្រៅបុតហ៊ានថាបុតមិនដឹងទេបុតដឹងដែរហេតុអីក៏បុតចង់ឲ្យលោកម្ចាស់ចាំងស្លាប់យ៉ាងនេះហេតុអីទៅបុតចង់គ្រប់គ្រងការងារតែម្នាក់ឯងគឺមិនចង់ពឹងអ្នកដទៃឲ្យតែមានគេនៅកិច្ចការរបស់បុតមិនបានសម្រេចនោះទេលោកម្ចាស់ចាំងជួយមើលការខុសត្រូវឲ្យបុត10ឆ្នាំប្រទេសជាតិមានក្តីសុខប្រជារាស្ត្រក៏បានសុខដែរនេះគឺជា10ឆ្នាំដែលមហាមេងយើងរងរឿងបំផុតតែបុតវិញបាច់ជារមើលគុណជាការពិតណាស់លោកម្ចាស់ចាំងគឺមានស្នាដៃនៅក្នុងការដោះស្រាយកិច្ចការប្រទេសជាតិក៏ប៉ុន្តែនោះគឺជារឿងកាលពីមុនឥឡូវនេះគាត់ដូចជាកាន់កាប់អំណាចធំរបស់រាជការចង់សកត់លើបុតបុតគិតថានៅក្នុងនាមយើងជាអ្នកសោយរាជ្យស្ដេចគឺគ្រាន់តែជាអាយ៉ងរបស់គេតែប៉ុណ្ណោះទុកគេនៅថ្ងៃក្រោយនឹងមានគ្រោះថ្នាក់ដល់បុតល្អណាស់ថ្ងៃណាមួយមហាមេងប្រកាសជាទៅបំផ្លាញក្នុងឯបុតមិនខានព្រះមហាសញ្ញានីព្រះអង្គលោកម្ចាស់ចាងលោកម្ចាស់ចាងសម្បត្តិជារឿងចុងក្រោយសម្បត្តិកម្មសមតកោចាងដើម្បីជូនដំណាស់លោកម្ចាស់ចាងផងទៅបានបុតធ្វើតាមព្រះតម្រិះរបស់ព្រះមេដាលោកម្ចាស់លោកម្ចាស់លបងលបងដឹងខ្លួនឡើងទៅលបងដឹងខ្លួនឡើងទៅអស់លោកទាំងអស់គ្នាឆាប់ឡើងឆាប់ឡើងឆាប់ឡើងប្រងយកមកមើលលោកម្ចាស់ចាងហើយឡើងថ្វាយបង្គំប្រងលោកម្ចាស់លោកម្ចាស់លោកម្ចាស់ឆាប់មើលមើលលោកម្ចាស់លោកម្ចាស់យើងមកមើលលោកហើយព្រះអង្គទូមង្គមធ្វើបាបព្រះអង្គមិនបានជាលោកនិយាយយ៉ាងនេះលោកបំរើកិច្ចការប្រទេសជាតិជាគំរូល្អរបស់មន្ត្រីទាំងឡាយទូមង្គមនឹងថាខ្លួនឯងជួយធ្ងន់ណាស់ទូមង្គមប្រហែលជារស់មិនយូរទេ
ទូមកុំមិនអាចបំរើព្រះអង្គបានតទៅទៀតឡើយនឹកឃើញរឿងនេះទូមកុំឈឺឈឺចាប់ណាសំឡងសង្ងំជាបានជំនឿទៅរឿងផ្សេងផ្សេងក៏មិននិយាយទៀតណាទូមកុំចង់ទូលព្រះអង្គលោកនិយាយមកចោះអតីតព្រះរាជាតែងតាំងឋានៈទូមកុំជួយដល់ព្រះអង្គរៀបចំនយោបាយថ្មីថ្វាយព្រះអង្គលោកម្ចាស់លោកមានស្នាដៃធំលើនយោបាយរាជការថ្មីលោកមានស្នាដៃណាស់ណាដៃទាំងនេះជារបស់ព្រះអង្គក្រោយពេលទុំគុំឆ្លាប់ទៅព្រះអង្គត្រូវគ្រប់គ្រងរាជតែម្នាក់ឯងនយោបាយថ្មីត្រូវអនុវត្តទៅទៀតមានតែអញ្ចឹងទេប្រជារាស្ត្រនឹងមានសង្ឃឹមព្រះអង្គយល់ព្រមនឹងទូមកគុំមកបានទេព្រះអង្គយល់ព្រមនឹងទូមកគុំមកតើបានទេព្រះអង្គយើងយល់ព្រមនឹងលោកហើយសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត